ីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមករៀបរៀងអំពីលទ្ធផលនៃការធ្វើចមុះនិងចាក់ចង្ការរបស់នាងខ្ញុំនៅមជ្ឈមណ្ឌលកែសម្ផស្សបូរិនអេសេទិកកោះពេជ្រយើងនេះឯងជាលទ្ធផលដែលខ្ញុំបានធ្វើមួយខែកន្លះចឹងក្រោយពីវះកាត់អ្នកទាំងអស់គ្នាបានឃើញទម្រង់សម្បុរនេះខ្ញុំបែបនេះហើយនេះខ្ញុំពេញចិត្តមែនតើហើយនឹងមានការជឿជាក់ជាងមុនច្រើនក្រោយពីការវះកាត់ហើយម្យ៉ាងទៀតគាត់បានមើលទម្រង់មុខនេះខ្ញុំទៅចង្ការគឺអត់វែងចឹងតែខ្លីចឹងគាត់ក៏ថាថែមតែចង្ការបន្តិចគឺអូខេហ្មងចឹងរាល់ថ្ងៃនេះនាងខ្ញុំមានអារម្មណ៍ជឿជាក់លើខ្លួនឯងហើយយើងអាច selfie បានគ្រប់ពេលដែលយើងចង់បានអរគុណ Boren Aesthetic Center នៅកំពេចសូមធ្វើការទំនាក់ទំនងមកឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតនិងការបញ្ចុះតម្លៃ។